បាទសួស្តីបងប្អូនដែលស្រឡាញ់ខាំបាសីកាឡាបាទគ្នាយើងបាទថ្ងៃនេះបងប្អូនចង់ណែនាំនៅកីឡាករមួយគ្រាប់បាទក៏មកកាត់តាមភពឯបងប្អូនបាទកសិដ្ឋានធំដុំនឹងគេទេប៉ុន្តែចង់បញ្ជាក់ថាគុណភាពគឺអាចជឿជាក់បានបាទសម្រាប់កីឡាករមួយគ្រាប់នេះប្រភេទ Live Seal អាមេរិកបាទឈាម25%របស់អាមេរិកបងប្អូនណាហ្នឹងហើយបច្ចុប្បន្នគីឡូ22កន្លះអាយុ8ខែអញ្ចឹងមិនអាចបានធំច្រើនទេបងប្អូនបាទបើសិនជាទុកឲ្យបានមួយរោមគឺគីឡូល្អហើយប្រភេទដុំល្អបងប្រេប្រេឆ្វេងបងមន់នេះបាទប្រេឆ្វេងបងប្អូនណាអញ្ចឹងឲ្យបងប្អូនចាំថតវីដេអូបន្តទៀតអញ្ចឹងមើលបាទនេះបកងបាទលោតហក់បកងខ្ពស់ៗបងប្អូនបាទបាទស្លាបរៀងប្រឡាក់ដីហើយបាទតែលេងខ្សាច់បាទធានីឲ្យបាទដុំមន់អត់តន់ថែបងប្អូនបាទមន់នៅខ្ចីទេប្រឡាក់រោមស្លាបហ្នឹងវាលេងដីខាងក្រោមដីខ្សាច់យើងរៀងប្រឡាក់អញ្ចឹងប្រឡាក់អត់ដែលបានថែទាំទេមន់ស្ទីវបាទអញ្ចឹងបងប្អូនថាមានឡាំអត់អត់មានឡាំទេមន់នេះបាទនៅខ្ចីបងប្អូនយកថែបន្តអាចចេញប្រយុទ្ធបានហើយដោយសារមន់នេះវា8ខែអញ្ចឹងបាំងមួយខែពីរខែទៀតបងប្អូនយើងអាចយកទៅប្រយុទ្ធបានបាទប្រភេទខ្សែស្រឡាយច្បាស់លាស់បងប្អូនបាទពេលនេះមេបាវាសិតតែមានប្រវត្តិល្អៗបាទអញ្ចឹងបងប្អូនមើលលេងលេងហ្នឹងបើសិនជាពេញចិត្តអាចសុំវីដេអូពេញបានបាទប្រេឆ្វេងអូអានេះប្រេស្ដាំប្រេស្ដាំបងប្អូនប្រេស្ដាំបាទមុខមាត់ក្រហមជើងល្អបងសកាសគុណអីអែមបាទអែមអែមធានីឲ្យបាទពូជបអរគុណបងប្អូន។